À, ឥឡូវចាំមើលកញ្ញានេះនេះថាវគ្គនោះនឹងចង់លេងមែនតើចង់លេងមែនតើហ្មងវគ្គហ្នឹងអរគុណឥឡូវនេះយើងធ្វើការជ្រើសដៃគូម្នាក់បងប្អូនយើងណាស្ម័គ្រចិត្តសូមលើកដៃសង្ឃឹមថាអ្នកដែលខ្ញុំហៅមកនោះអត់សូវចេះបត់ណាហ្នឹងជូនពរណាអឺសូមខាងប្រុសស្អាតខោក្រហមអូប្រុសខោក្រហមសូមសម្លេងសាគមមួយបាទបាទសួរចាំសួរអូយដំណើរលឹតលវត់ដែរមានឈ្មោះអីដែរជើងឈ្មោះពុតបងជីជើងហ៎បាទចាពុតពុតតែនៅណែដែរស្ទឹងជ័យបងអូចាធ្លាប់ចូលរួមក្នុងកម្មវិធីទេចូលយូរហើយបងយូរហើយយូរហើយហ៎យូរលុយបានប៉ុន្មានកណ្ដឹងអឺបាន2បន្ទូ40000អត់ទេបាន20រៀលតែបង2បន្ទូបាន20រៀលបងកណ្ដឹងកណ្ដឹងមកបន្ទូ40000ទេដល់ប្រហែលមើលទៅចាអូគាត់ឥឡូវសម្រាប់ថ្ងៃនេះអាចយកឈ្នះបានប្រហែល50%មើលទៅអឺ50%មើលទៅគាត់ប្រកែហ៎មើលទៅគាត់ប្រកែមិនដឹងអត់តាន់ផាអងចាំឈៀងព្រោះមិនប្រកែមិនប្រកែយើងមកចូលរួមទាំងអស់គ្នាបាទលោកអ្នកនៅបានឃើញតតាសមត្ថភាពរបស់អ្នកទាំងពីរនៀតហើយរួមជាមួយនឹងបងប្រុសពុតបាទចាត្រៀមបាត់ចម្រៀងទី1ហត់ហត់អេអត់ទៅអើយបរិចេតាអបអរសាទរទឹកពៀតដល់ទឹកពៀតផងអរគុណច្រើនអរសាទរណាចាឥឡូវបានមកបន្ទូក្នុងដៃហើយត្រៀមបោះចម្រៀងទី2ខំរកការរកអ្នកមាននឹងប្រាប់ឲ្យមកចោស្រីឈ្មោះបោះស្រ័យកាត់ត្រូវប្រឹងឡើងខ្លោយមានភ័ព្វត្រូវឆ្លើនមិនបាច់ជាចាដល់រកតែញឹកអនឬក៏សង់វិលាត្រូវរៀបការលែងភ័យអូខេបាទខំពេញទួតតែក៏ជឿបានច្រើនចឹងសូមជួយរួមអបអសាទរអបអសាទរចាអរគុណច្រើនឥឡូវនេះយើងឈានចូលរបស់ចម្រៀងទី3ជាបន្តទៀតបងអូនប្រុសពុតខំប្រឹងឡើងសូមជើញនៅទៅផ្លូវស្ងាត់ផ្លូវស្ងាត់អើយតែហើយអឺហើយប្រនមិនបានកុំសូមជម្រាបសួស្តីចាអរគុណច្រើនបងអូនប្រុសច្រឡំហើយចាអរគុណច្រើនលើបទជំនាញនេះបានទៅលើនាតចាបាន3បន្ទូឯណាចាអូខេឥឡូវយើងបន្តទៅបទជំនាញទី4ចុះទៅចុះទៅបាញ់មកតាកំដៅហ៎អូបានព្រោះកបាំងគាត់ស្រីកបាំងហើយបងគ្រប់សាញ់រត់ទៅនៅក្នុងខ្យល់ខ្យល់បងផាន់វើវើប្រត់ឆ្ងាយពីត្រានត្រៃចាំពីដៃទីទៅបងត្រូវរៀនអូនហើយដល់ពីដំចង់ក្រោយឲ្យអូនថែខ្លួនអបអរសាទររបានមួយណាចាអបអសតបានមួយបន្ទុះហើយបងប្រុសជាបន្តទៀតគឺបទចម្រៀងទី5
យបាទជាស្រីបន្លងមិនដាច់ឡើយបាទជាស្រីបន្លងខំស្វែងរកចប់បែកអរ៉ាឬមួយថ្ងៃក៏សងជីវិតឬមួយក៏រងសងជីវិតអូនទៅពងនេះនាងលេងបងអង S S អកូនច្រើនគាត់តែខ្លួនឯងជាងទៅអត់ទៅអត់ទៅតែអត់ដំបងដូចចង់វាអបាទចង់វាប៉ុន្តែភីច្រើនគាត់ជាងបានអញ្ចឹងបងប្អូនគាត់ឲ្យឬក៏អត់ខាងមុខមុខឲ្យអត់ខុសច្រើនមិនដូចខុសច្រើនណាអញ្ចឹងសូមជួយរួមតោស្ដាយឡើយមកសូមដល់ទៅទៅមិញបន្លំច្រើនណាចាបាទព្រោះវគ្គមុនយើងឲ្យចាឲ្យវគ្គនេះមិនអាចឲ្យបានទៀតទេអរគុណឥឡូវនេះយើងសាកបတ်ចម្រៀងបတ်ទីគឺបတ်ចម្រៀងចុងក្រោយសូមជើងមុខឲ្យញញឹមអង្គសង្ឃឹមញញឹមចំអខ្លួនឯងតៃញោមដៃនៅថ្ងៃដែលជាយោគីដឹងដែរទីបងឈឺហួរថ្លែងខឹងខ្លួនឯងមិនហ៊ានសារភាពនៅប្រាំមុខអូយអរគុណចា៎ឡាយយើងធ្វើការបោះស្រុកពិន្ទុសម្រាប់អ្នកទាំងពីរនេះគឺទទួលបានពិន្ទុចំនួន2ពិន្ទុរីឯបងប្រុសពុតក៏ទទួលបាន2ពិន្ទុដូចគ្នាដែរអរគុណមានជំរាបលាមានពីជំរាបលាបាទជាចុងក្រោយខ្ញុំសូមអរគុណដល់ទស្សនិកជនទាំងអស់ដែលមកតាមដាននៅទីនេះផ្ទាល់ក៏ដូចជាតាមកិច្ចការផងដែរហើយអរគុណបងជូនពរបងឲ្យជាប់ផងណាចា៎អរគុណបងបាទអរគុណច្រើនចា៎អរគុណច្រើនសូមជំរាបលាអរគុណអ្នកឯកការទីកន្លែងបាទបងយកជាចុងក្រោយតុងនេះជាតុងនេះជាចុងក្រោយមែនអរគុណឥឡូវយើងទៅទស្សនាការប្រកួតពីតារាកយុទ្ធទី2ជាបន្តទៀតសូមជើញលោកបរិញ្ញាចា៎សូមជើញអូគេខ្លាំងខ្លាំងហ្នឹងខ្ញុំនឹងមិនម៉ាណែបាទប៉ុន្តែក៏មិនទាន់បន្ទុកខ្ពស់ប្រហែលដែរពីបន្ទុកយើងអាចរកបានម្ដងប្រដំម្ដងតែសូមជើញរើសដៃគូដៃឡើងអាស្រ័យអៅសខោខ្លីតែដៃអាស្រ័យអៅសអាយវាកោមតែតាមគាត់ដែរចាតែវាសួរវាសួរចាមកខាងនេះមកខាងនេះមានឈ្មោះអីដែរអូនសៃពេជ្របងសៃពេជ្រសៃគុជពេជ្រគុជឬពេជ្រពេជ្រអើសៃពេជ្រគុជទេអកូនសៃពេជ្រចូលរួមទស្សនាបានលើកហែលើកទី1បងអូលើកទី1ហើយមានអារម្មណ៍អីដែរលើកទី1មានអារម្មណ៍ភ័យអលេសុបាយភ័យអលេសុបាយអាចយកឈ្នះលោកបញ្ញាអត់មើលទៅ 50% 50%សុំជេងណាសុំជេងអូខេឥឡូវជាមួយលោកបញ្ញារួមជាមួយនឹងសៃពេជ្រ50% មួយណាឈ្នះមួយណាចាញ់ត្រៀមបោះចម្រៀងទី1អញហ្នឹងកន្លែងចោតឃើញនេះថាខ្ញុំអោយខ្ញុំអោយដឹងដឹងកូនគេថាមិនទេតែត្រូវទៅហើយគេលួអីវ៉ាន់តាប់ហួយនឹងសាម៉ែអើយបាទតែមួយគេឈ្មោះអាមួយជាគប់រយសូមជម្រាបសួស្តីអូយត
thử ta, chuyện thử ta mình. Ta thử ta, thử thử đồng đồng. Thử thử nó thử đồng đồng. Chắc ai ai cho phòng. Mình đã khỏi ta thử mà đây tiếp rồi. Bỏ lại cái bật tụ đồng đồng này. Chắc tụ ta lục quả nhé. Bắt đầu chuyên phòng xây mà bật tụ chưa làm lãng chật nhé. Tiếp bao nhiêu miếng tí pi. Chào. Ở cơn chiến đấu rồi, bắt chuẩn bị đi pi ở chế tế. Bắt chuẩn bị đi bay. Quan à, chết chồng. Ôi, bắt súng nóng. Chắc chắn đang môn. Quan à, chính cho six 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 lắm. Rương à đếm đèl bóng sàn tiếng đơn khuôn hành lúc liên vi ruột. Tại bóng có đơn thả ồn miền chất trông bé luôn. À rõm vơ cuốn à nứt rụm bóng rô hốt mọc. Bóm khó cồm nhàng bóng sáng công nứt chết mây. Đặng tôn cho thầy tay trong xua rầy bí chân ai ban cho bằng bao lại ôi là to mẹ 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 trăm mơ thì con ôi chung chụp nữa ơ con trà ở đây xâm ra cha hai ai lục bại nhà mua tình tự trà bà mua xe mà tình tự hai ấy tìm tìm bích tìm chơi bụt tông tìm đấy bọt chùm riêng tiếp buồn chuyện nghe cho ba này lòng trong ngủ rút này nơi tòa đài tay chân chung nè rừng rùa mình thói cào trôi chân đồn ai bài chưa chạp chục con hai cái bài thổ ba mà cả thang khăn phật con tớ bánh ba mà cả thang khăn hai xong chưa đốt bó bó xa tớ cái này chết mấy nhưng chấp thầm một cái thà khán sẽ phết tắt tốt mát mà hao dùm riêng riêng tỏ bọt dùm riêng tiếp rạm ok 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 ចាំចូលរោសោះស្ដាយបាទចៃនៅមិនចេះឲ្យយើងហ្វ្រីវិញទៀតអត់ឲ្យទេគេដអូលុត្រាតែគេអត់បន្ទូបានឲ្យបន្ទូយើងអូបាទពួកមុននឹងមិញសិពេចមានមកបន្ទូដែលលោកបញ្ញាទេឲ្យឥឡូវមកបន្ទូនឹងត្រូវបានកាត់ចោលវិញអត់បាទអូយសិពេចឡៃមែនតើឡើយមុននឹងជម្រាបលាពីបងប្អូនមានពាក្យពេចអីបាទសុំជួយហត់មានអីទេពួកអត់មានលុយអលីងចាអក អរគុណបងប្អូនទទួលបាយយនទោះឡើងមកអត់បានអីក៏ដោយក៏ខ្ញុំសប្បាយចិត្តអរគុណច្រើនជូនពរស្នាលល្អបាទអរគុណច្រើនណា
អត់ទៅលោកបញ្ញាទៅកាន់ទីកន្លែងបានលោកបញ្ញារកបាន2ពិន្ទុស្មើនឹងកញ្ញានាតដែរចុះចំណែកកញ្ញាកុសមៈវិញអាចរកពិន្ទុខ្ពស់ជាងនឹងឬក៏យ៉ាងណាសូមជឿញបាទជូនប៉ោអូនឲ្យបាន4 5ពិន្ទុអូនណានេះគេគេជូនពោះនេះគេរហូតហ្មងពីថ្ងៃនេះពីអ្នកបងប្អូនមកអត់បញ្ហាចាគៀបគៀបបងជ្រើសដែរជ្រើសដៃគូមួយទៅបងប្អូនយើងស្ម័គ្រចិត្តសូមលើកដៃចាសូមបងមួយអាវឆ្នូតអីនោះចាបាទសូមសូមលេងស្វាគមន៍មួយបាទស្ដាយលើកដៃគាត់ខ្លាំងជាងគេទៀតណាមើលមើលតែគាត់ស្មាហាប់ដំណើរគាត់ណាមើលទៅខ្ញុំគិតចឹងដែរចាញ់ហើយទៅចាញ់ហើយបានដល់ណាអាចបត់ចម្រៀងទៅជួយអញ្ចឹងណាហើយណាសួរបងតាដល់ថ្ងៃពោះរហូតចឹងចាបងមកខាងនេះមកខាងនេះចាមានឈ្មោះអីដែរឈ្មោះចាន់លឿនបងហ៎ចាន់លឿនបងចាន់លឿនបាទឈ្មោះពោះអត់អីឈ្មោះពោះឈ្មោះអីប្រកាសឈ្មោះអីហ្នឹងបងឈ្មោះអីឃើញអាសាក្តោបយេអរគុណហើយអាចសង្ឃឹមអត់មើលទៅបានភីរយកំ 50% 50% សុំជួយមកកាន់ទីកន្លែងសុំជួយអុយភ័យភ័យអីក៏សម្រាប់ចេះចម្រៀងច្រើនហ្នឹងឯងអត់ទេអីអរគុណអញ្ចឹងត្រៀមសម្រាប់អ្នកទាំងពីរបោះចម្រៀងទី1ចាអោយបងចង់ពីបីឆ្នាំថៃមិនព្រមរៀបការអត់មិនបានចង់រៀបការរៀនចង់ការណារៀបការជាមួយបងតាទីទូនបងខំអស្រាប់តែបន្តថាជាប់បាក់អូអូតាអូយគេខំធ្វើពីតង់នេះណាគេធ្វើតង់ប្រុសស្រីទៀតណាចាអូខេឥឡូវបានមកបន្ទូហើយជាបន្តត្រៀមណាបទចម្រៀងទី2ไปตะลังเกเฝ้าพิษนี้ตรงนั้นเปลตื้อจาเปลเศร้ากาก็ปรุงแผงหน้าดาคนโคจันทร์ละหายบ่าอกุจราอบอสาโตចាបានមួយបន្ទុកវិញគ្នាបានរកកថាខណ្ឌរបស់គេរួចហើយចាឥឡូវយើងបន្តទៅបទចម្រៀងទី3នេះគេខំមកក្បែរអត់មានផ្អែមល្ហែមកដូចអ្នកបដាលហើយឥឡូវនេះគឺថាកូនសម្បត្តិរបស់បានមកបន្ទូទៀតហើយណាចាត្រៀមបងប្រុសបាទអ្នកទាំងពីរត្រៀមចុចប៊ូតុងបាទចម្រៀងទី4
គុណច្រើនបីមួយយ៉ាងនេះពីជួគ្នាឥឡូវអរគុណឥឡូវនេះគេណាបទនេះអត់មានអ្នកចេះច្រៀងទេចាអញ្ចឹងយើងឈានចូលរបស់ច្រៀងទី5អូនបាត់ហ្នឹងបាត់អីគេពុយជីតូកលេងជីតូកជីតូកលេងហ្នឹងបងអត់ដឹងប្រូចុះឡាតើឥឡូវយើងនៅសល់បោះចម្រៀងបោះទៀតចុងក្រោយត្រៀមចាប់ដើមសោះស្ដាយទាំងអស់គ្នាអរគុណច្រើនឥឡូវនេះសម្រាប់បទចម្រៀងទាំង6បទអ្នកទាំងពីរគឺអាចយកបានកុសមៈបាន2ពិន្ទុរីហើយប៉ុមប្រុសបាន1ពិន្ទុ1ពិន្ទុអូខេឥឡូវមានពាក្យពេចន៍អីមុនជម្រាបលាបាទសុំជួយបាទសូមជូនពរដល់ពរបយ័នបាទបាត់យ៉ាងខ្លៃយើងហ្មងអើជូនពរហ្មងជូនពរថាហ្មងបាទសូមជូនពរឲ្យពរបយ័នកាន់តែជូនពរខ្ញុំផងបងបាទគេនិយាយជូនពរពរបយ័នសិនកាន់តែមានការរីកចម្រើនលូនទៅមុខបងអរគុណអូខេអរគុណហើយជូនពរកុសលម្ដងជូនពរខ្ញុំផងមកគាត់ចុះជូនពរឲ្យកញ្ញាមានសម្រស់កាន់តែស្អាតអរគុណច្រើនចាជូនពរចាអរគុណចាតែកាន់ទីកន្លែងមកកុសលម្ដងឥឡូវបងចាឃើញថាការប្រគួតនៅវគ្គដំបូងនេះតារាគេយករបស់យើងទាំង3គឺមានពិន្ទុស្មើស្មើគ្នាចាបាទនៅវគ្គក្រោយយើងនឹងស្វែងរកតារាគេយកតែម្នាក់តែប៉ុណ្ណោះដែលមានពិន្ទុខ្ពស់ដើម្បីបើកប្រាក់លានពីកម្មវិធីសុំពេលសម្រាប់មួយផ្លេសសិនបាទ